សម្ដែងធម៌ប្រារព្ធលើភិក្ខុម្អងពនាមទេស័កតដាក់សរេសជើងសទេស័កភេបើទេស័កចាំឈ្មោះហ្នឹងហើយស្មាទេសឲ្យចាំហើយទៅផ្ទះវិញនិយាយរឿងហ្នឹងប្រាប់កូនចៅចាំទេចាំទេក្បាលពោះវារៀងត្រឹមបន្តិចតើអើយវាចេះកល់បាទស្មាចេះធ្វើចេះហ្នឹងវាកល់ក្បាលពោះណាចាំទេចាំចាំទេដល់ឆាន់រួចចឹងទៅទេសនាប្របាក់អង្គុយវាកកល់អានេះវាតែធម្មតាអ្នកបួសវាមានអត្តខុតផងវាមានស្អីផងអាហ្នឹងច្រើនណាញោមចាំទេវិខលមានឈ្មោះអីទេស័កអូចាំល្អចាំប្រសងចាំទេមែនចាំទេណាបើពនាមអីពនាមអីទេស័កឃើញទេចឹងថ្មទេឲ្យញាតញោមចាំទេស័កនេះសូមអភ័យទោសព្រះអង្គគង់នៅក្រុងវេសាលីមិននៅវត្តចេតពុនទេសំទោសនៅសល់ត្រឹមតែ4ខែទៀតព្រះដ៏មានពភៈព្រះអង្គទ្រង់ត្រាស់និងភិក្ខុទាំងឡាយទាំង700ព្រះអង្គនៅក្រុងវេសាលីក្រុងវេសាលីសម័យព្រះស្រីស្រីស្អាតស្អាតណាស់ញាតិញោមស្លៀកពាក់ដូចគ្នាទាំងអស់សម័យព្រះហ្នឹងណាស្លៀកពាក់ដូចគ្នាបើថាខៀវទាំងអស់បើថាក្រហមទាំងអស់ហើយបើថាសទាំងអស់ចឹងហើយបានក្នុងដីកាខ្លះព្រះអង្គត្រាស់ជាមួយនឹងភិក្ខុទាំងឡាយថាមនាភិក្ខុទាំងឡាយអ្នកមិនដែលឃើញស្រីទេពអប្សរអ្នកមើលស្រីនៅក្រុងវេសាលីហ្នឹងគឺរាងនិងសម្បុររូបរាងដូចទេពអប្សរអញ្ចឹងស្ដាយបើសិនតែកើតតាន់នេះយើងទៅមើលនៅហ្នឹងបាច់ទៅឋានទេវលោកឯងមែនទេញោមណាស់ញោមណាស់ហើយដល់ស្មាទៅមើលឥឡូវនេះខ្មៅព្រីតែជំនាន់ហ្នឹងដូចស្លាប់អស់ទៅហ្នឹងនៅខ្មៅព្រីហើយរុំកណាត់នោះរុំដល់ប្រមាណជុំឯងម្នាក់ហើយចោះអានេះខ្មៅព្រីតែសម័យនោះគឺស្អាតល្អល្អហើយភិក្ខុទាំងឡាយលោកគង់700ព្រះអង្គហ្នឹងព្រះដ៏មានពភៈជាអង្គម្ចាស់ព្រះអង្គត្រាស់ថាមនាលភិក្ខុទាំងឡាយរាប់ពីនេះទៅនៅសល់តែ4ខែទៀតទេតថាគតនឹងបរិនិព្វានហើយត្រាស់អញ្ចឹងនៅសល់តែ4ខែទៀតទេតថាគតនឹងបរិនិព្វានហើយព្រះអង្គសម្ដែងពិខោជាបុថុជននាំគ្នាស្ដាយតក់ស្លុតណាស់មិនដែលឮពាក្យអញ្ចឹងអំពីព្រះអស់ថ្លៃរបស់ព្រះសម្មាសម្ពុទ្ធណាឮអញ្ចឹងតក់ស្លុតព្រាត់ព្រះពុទ្ធជាអង្គម្ចាស់នៅសល់តែ4ខែទៀតម្នាក់មកវន្ទាម្នាក់មកគោរពម្នាក់ប្រឹងនេះប្រឹងនោះខ្វល់ខ្វាយតក់ស្លុតរន្ធត់តែភិក្ខុទេសៈម្អងនឹងអ្នកឯងទៅថ្វាយបង្គំទៅបូជាអីទៅខ្វល់ខ្វាយជំនុំគ្នានិយាយរឿងព្រះអង្គបរិនិព្វានក៏ជំនុំទៅដោយឡែកទេសទេលោកអត់ខ្វល់ទេលោកពិចារណាខ្លួនលោកថាអាត្មាឯងនឹងព្យាយាមឲ្យបានសម្រេចធម៌មុនព្រះអង្គបរិនិព្វាន
ព្យាយាមបដិបត្តិយ៉ាងណាឲ្យសម្រេចធម៌មុនព្រះដ៏មានពភៈព្រះអង្គទ្រង់ចូលនិព្វានអញ្ចឹងទៅបដិបត្តិធម៌តាមបដិការព្រះអង្គត្រាស់សម្ដែងក្នុងព្រៃក្នុងអារាមអីចឹងទៅមួយថ្ងៃមួយថ្ងៃរវល់តែរឿងជំរះចិត្តទៅបានភិក្ខុ700អង្គហ្នឹងប្រជុំគ្នាលើករឿងរបស់ទេសៈមកនិយាយគិតទៅភិក្ខុទេសៈមនុស្សដូចជាគ្មានការស្រឡាញ់ព្រះបរមគ្រូសោះមិនឃើញខ្វល់ខ្វាយជាមួយព្រះបរមគ្រូសោះគេឮថាព្រះអង្គ4ខែទៀតព្រះនិព្វានគេខ្វល់ខ្វាយណាស់ដែលឡៃទេសៈនេះអត់ខ្វល់បោះរងឯងបោះឧទ្ទិសចំពោះប្រពន្ធតែដល់ឮលើប្រពន្ធព្រះនិព្វាននៅសាល4ខែទៀតអត់មានខ្វល់រឿងមកជជែកវែកញែកជាមួយគ្នាត្រូវធ្វើយ៉ាងម៉េចយ៉ាងម៉េចអញ្ចឹងក៏យករឿងហ្នឹងយកទទួលសួរព្រះសម្មាសម្ពុទ្ធទូលព្រះអង្គព្រះអង្គក៏ជ្រាបត្រាស់ថាមនាលភិក្ខុទៅហៅទេសៈជួបតថាគតបន្តិចញាតិញោមអើយញាតិញោមឮដែរហ្នឹងហើយឲ្យភិក្ខុហ្នឹងទៅហៅភិក្ខុទេសៈហ្នឹងមកហើយបានទេសៈហ្នឹងមកដល់ថ្វាយបង្គំប្រពុតជាអង្គម្ចាស់ហើយព្រះអង្គសួរមនាលទេសៈទេសៈហ្នឹងតថាគតលើភិក្ខុផងគ្នាប្រាប់ថាអ្នកហ្នឹងមិនសូវខ្វល់ពីតថាគតប្រឹងទៅកលែងដតីហៅថាវិវេកៈគឺកលែងស្ងប់នឹងមែនឬបើពិតព្រះអង្គអញ្ចឹងមែនហេតុអ្វីសួរអញ្ចឹងហេតុអ្វីបើពិតព្រះអង្គខ្ញុំព្រះអង្គគិតថាបុស្សឧទ្ទិសចំពោះព្រះតថាគតគឺព្រះអង្គហើយព្រះអង្គនៅសល់តែ4ខែទៀតនឹងបរិនិព្វានខ្ញុំព្រះអង្គខំបដិបត្តិខំធ្វើសេចក្តីល្អខំចម្រើនសេចក្តីល្អឲ្យបានសម្រេចធម៌មុនព្រះអង្គទ្រង់បរិនិព្វានអញ្ចឹងបានព្រះអង្គត្រាស់ថាមនាលភិក្ខុទាំងឡាយអ្នកដែលស្រឡាញ់តថាគតពិតប្រកបគឺទេសៈនេះឯងនេះញាតិញោមឮទេញាតិញោមឮទេចាំទេអ្នកដែលស្រឡាញ់តថាគតពិតប្រកបគឺទេសៈនេះឯងហេតុអីព្រោះទេសៈនេះប្រឹងបដិបត្តិធម៌អ្នកណាស្រឡាញ់ធម៌តថាគតអ្នកនោះឈ្មោះតែស្រឡាញ់តថាគតចឹងហើយបានព្រះអង្គត្រាស់ថាបវិវេករះសង្ឃពត្ថវារះសង្ឃឧបសមសតមសច្ចៈនិន្ទរោហន្តិនបាបោធម្មបៃតិរះសង្ឃបិវង្សភិក្ខុផករស់នៃវិវេកផងរស់នៃព្រះនិព្វានជាទីរងាប់នៃកិលេសផងផករស់នៃបៃតិដែលកើតចេញអំពីធម៌ផងទើបជាអ្នកមិនមានសេចក្តីក្រវល់ក្រវាយមិនមានសេចក្តីសៅហ្មងតាមពិតទៅព្រោះស្ដាប់ណាដែលថាស្រឡាញ់តថាគតទៅណាញាតិញោមព្រោះអញ្ចឹងយើងឥឡូវនេះណាព្រះអង្គបរិនិព្វានបាត់ហើយ
អាត្មានឹងញោមនឹងប្រគុណម្ចាស់គ្រប់ព្រះអង្គអត់ជួបព្រះទេមែនទេញាតិញោមតែលឺព្រះអង្គត្រង់ហ្នឹងដែរសំដែងជាមួយទេសាថាអ្នកឯងនោះស្រឡាញ់តថាគតពិតប្រកបណារៀនធរតថាគតបដិបត្តិធរតថាគតស្ដាប់ធរតថាគតសិក្សាធរតថាគតដោយគោរពឈ្មោះថាស្រឡាញ់តថាគតហើយវិខទាំងអស់នោះមានស្អីលើព្រះអង្គព្រះនិព្វានទៅយំទៅសោកទៅបោកប្រាណអង្គរណាឡើយព្រះអង្គឆាប់ព្រះនិព្វានយើងចឹងដែរណាម្ដាយឪពុកស្លាប់នឹងយើងទៅយំនឹងបើព្រះអង្គនៅព្រះអង្គស្ដីឲ្យណាញោមអត់មានប្រឹងធ្វើបុណ្យធ្វើទានសំបុណ្យជួយចិញ្ចឹមតាំងពីនៅរស់ដល់តែស្លាប់ទៅទៅយំបោកសពម៉ែហ៊ូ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 ធ្វើដូចឯងនឹងស្រឡាញ់មានតែឯងមួយគត់នោះចាំព្រះអង្គសម្ដែងនៅតែដល់គាត់ទៅសូត្រព្រះអង្គថាអ្នកហេរណាំងវាសោកកោវិយាវញ្ញាបរិទេវនីការយំការសោកសៅសັບសួរដតេទេមានប្រយោជន៍ដល់អ្នកស្លាប់ឡើយមានអីគេបើស្លាប់ទៅតែយំបោកខ្លួននឹងបានស្អីមកវិញមនុស្សស្លាប់ទៅហើយចេះអាកាលនៅរស់ក្លៀនផ្លែប៉មក្លៀនទុរេនក្លៀនអីមិនក៏មិនទិញមកឲ្យដល់ស្លាប់ទៅធ្វើទិញផ្លែប៉មមកដាក់មុខមឈូសណាយំណោះអូម៉ាក់ម៉ានោះបានឡើងពីមឈូសធាក់មកជើងវិញទៅអាពេលស៊ីកើតមិនទិញឲ្យទេណាយំណោះដល់ឡាស៊ីមិនកើតបានធ្វើឯងនឹងមកយំហ៊ីហឺចុកចង់ងាប់ទេតកូនកូនគេថាជាប់រវល់ការងារមកមិនកើតហើយចុកចង់ដាច់ខ្យល់តែមួយទេម៉ែអើយជាប់រវល់ហើយរវល់មានពេលទេរវល់តែម៉ែដាច់ខ្យល់ចេះមានពេលសុំច្បាប់បំពេញខ្មោចម៉ែដែរចាអាការឈឺនោះមិនព្រមមកដល់ដាច់ខ្យល់ឲ្យមកទៅអីម៉ែមានដឹងឯណាគេយកតែដាក់លើខ្នល់ឡានបើកមកដល់គ្មានដឹងរត់នឹកឃើញរត់ផងហ្នឹងកាន់កាន់ទៅកូនអស់ទៅហើយមែនទេញោមណោះដោយគ្នាអញ្ចឹងព្រះដ៏មានពុទ្ធិស្រឡាញ់ព្រះអង្គទៅយំទៅសោកព្រះអង្គមិនសរសើរទេអ្វីដែលព្រះអង្គសរសើរគឺបដិបត្តិធម៌ព្រះអង្គដោយគោរពនេះភិក្ខុផឹករសនៃវិវេកផងរសនៃព្រះនិព្វានជាទីរងាប់បង់នៅកិលេសផងរសបៃតេផងដែលកើតចេញអំពីធម៌ផឹករសវិវេកហ្នឹងគឺរសនៃការស្ងប់ចិត្តតវិវេកស្ងប់ចិត្តឃើញទេញ៉ែនេះអបតិវិវេកស្ងប់ដោយសេចក្តីឧត្តមឧត្តមពុះពុះតម្កល់ចិត្តល្អបើអានឹងគេហៅថាវិវេកស្ងប់ចិត្តចុះបើចិត្តអត់ស្ងប់ផងធ្វើយ៉ាងម៉េចសាសនាដតៃគេអប់រំតែត្រឹមកាយត្រឹមវិជាប៉ុណ្ណោះតែចិត្តគេមិនបានអប់រំទេសាសនាពុទ្ធកាយក៏អប់រំវិជាក៏អប់រំចិត្តក៏អប់រំចិត្តតវិវេកគឺឲ្យស្ងប់ចិត្តកុំទៅក្រវល់ក្រវាយទៅរញ៉េរញ៉ៃច្រើនពេកជាពិសេសអ្នកបោះចូលចិត្តស្ងាត់ពេលនេះឲ្យតែបោះហើយរកកន្លែងស្ងាត់ធ្វើសេចក្តីល្អបាទស្ងាត់ធ្វើសេចក្តីល្អយើងមិនបានបោះនៅផ្ទះក៏ចឹងដែរណ៎ណានិយាយដើមនិយាយរឿងអីរឿងទៅធម្មតាទៅតើមហន្តឈប់ទៅហើយហើយបើមិនឈប់ទេនិយាយទៀតទៅឲ្យតែមានរឿងខ្ញុំនិយាយចេះនិយាយចោះខ្ញុំល្បីផងណាស់ញោមណ៎មែនណាល្បីមែនណា
មែនទេគេនិយាយដើមយើងយើងសុបាយចិត្តទៅព្រោះយើងអ្នកល្បីបើអត់ល្បីគេមិននិយាយទេជឿមជឿញ៉ែញោមស្មាឥឡូវនេះគិតអញ្ចឹងនិយាយដើមស្មានិយាយទៅស្មាអ្នកល្បីខ្ញុំអត់តន់ល្បីទេណ៎ឯងទៅនិយាយកាន់តែឲ្យខ្ញុំល្បីឈ្មោះថែមឃើញទេញ៉ែញោមទฤษฎีមួយរបស់អ្នកទស្សនៈវិទូមួយនៅលោកខាងលិចលោកថាចង់ផ្សព្វផ្សាយគេឈ្មោះមិនមែនផ្សព្វផ្សាយតាមរយៈបណ្ដាញអីមួយទេគឺបណ្ដាញមនុស្សមានទេល្អក៏ដោយអាក្រក់ក៏ដោយផ្សាយឲ្យបានមុនសិនទៅអញ្ចឹងឥឡូវយើងទៅភ័យអីបើគេនិយាយថានិយាយនឹងកើតទេឥឡូវមិនកើតទៅវត្តលួចទៅឆ្នាំងលោកមកយាយណាយាយណាយាយកណែដល់យាយកហ្នឹងយាយដែលលឺហ្នឹងគាត់មានតឡងគាត់នៅរតនគិរីគាត់ទេទូរស័ព្ទអើយយាយនៅហ្នឹងអ្នកតឡងសុំសិលទេសុំតាំងសុំកុំធ្វើដូចយាយកយាយកនៅស្រុកខ្ញុំនេះសុំសិលលួចទៅឆ្នាំងលោកឯងចឹងយាយនោះលឺទៀតគាត់មានតឡងមួយទៀតនៅប៉ោយប៉ែតក៏ទេទៅណែអ្នកតឡងទៅប៉ោយប៉ែតសុំសិលទេរងហើយសុំទៅវត្តចិត្តទាំងអ្នកខ្ញុំលើតឡងខ្ញុំនៅតកែវទេវប្រាប់មិញសុំសិលធ្វើស្រួលក៏លួចទៅឆ្នាំងលោកដូចយាយកនោះយាយកល្បីដល់ប៉ោយប៉ែតទៀតឃើញទេញ៉ែញ៉ែល្បីទេល្បីអត់ល្បីល្អអាក្រក់ដឹងហើយបើដល់ល្បីទៅពេលណាចឹងអទៅគេមានរឿងនិយាយយើងយើងអទៅអអញ្ញាយគេជួយផ្សាយហើយណោដោយអាត្មាទេសនាបរិទ្ធយោសិតទៅជួលមកគេអស់លុយដើម្បីផ្សាយឲ្យលឺចឹងយើងមានអស់លុយណាគេផ្សាយរហូតគ្រប់កន្លែងហ្នឹងមិនជួយអមែនទេយោណោណោអើយលោកប៉ាឡោលោកប៉ាឡោឥឡូវលឺថាដូចរឿងស្អាតជាងមុនណាអូគេជួយផ្សាយទៀតណាអាដល់ញាតិញោមមកដល់លោកប៉ាឡោស្ដាប់ឮសំឡេងគួរណាមុខចឹងសដល់តែខ្ញុំទៅដល់មុខបោះលោកមានអីគាត់បើដែរតាអូផ្សាយទៅដល់នោះទៀតហ៎មកថ្ងៃនេះប្រែកយិហិនណាប្រែកយិហិនទី1ទី2មកមុខកពូលផងឯណែឯណៃព្រៃកបាស់បាត់ទីឯមកចឹងទៅហើយដល់ហើយមានតឡងអាសើមានតឡងហ៎មើលថ្ងៃណានេះមកធ្វើតឡងមកស្មាមួយមកអីតែកូនកឡោះមកកណ្ដោមិនស្រឡាញ់មួយណាទៅត្រឡងមួយទៅចែកចឹងម៉ាក់វាសគីតើត្រឡងហ្នឹងឮឮតគ្នាបាច់ផ្សាយទេឮឯងទេហ្មងចឹងកុំខ្វល់ញោមចិត្តដែលមានចិត្តតវិវេកគឺមិនខ្វល់នរណានិយាយអីទាំងអស់ថាអីថាទៅជារឿងរបស់អ្នកឯងខ្ញុំធ្វើអីជារឿងរបស់ខ្ញុំខ្ញុំធ្វើល្អរឿងរបស់ខ្ញុំមានទៅយកបាយយកអង្គរយាយឯងទៅវត្តឯណាខ្ញុំយកបាយអង្គររបស់ខ្ញុំទៅវត្តឯតាចប់ហ្នឹងមែនទេញោមដល់ឥឡូវគេថាញោមគេថាញោមកលួចឆ្នាំងដល់ហើយញោមកហ្នឹងអត់លួចតែយើងអត់លួចផងគេថាលួចលួចទៅយើងមិនលួចផងទៅខ្វល់ឯមួយគេប៉ិនតែយើងណាស់ដល់ម្ព្រមសុកហ្នឹងអញទៅប្រលះយាយហ្នឹងម្ដងថាអញលួចឆ្នាំងនោះអញមានលួចឆ្នាំងលួចតែចាននេះណាស្អប់អាលួចប៉ុណ្ណេះថាអញលួចប៉ុណ្ណោះអាហ្នឹងក៏កំខ្វល់រឿងហ្នឹងដែរញាតិញោម
រស់នៃព្រះនិព្វានគឺការរងាប់នៅកិលេសបាទកិលេសដែលមានទាំងបាលមានកាមៈកិលេសបាទហៅថាកិលេសកាមអីនោះស្ងប់រងាប់ណារស់នឹងរស់នៃព្រះនិព្វានណាផកនៅរស់បៃតិដែលកើតចេញអំពីវធឆ្អែតនៅក្នុងវធស្ងប់នៅក្នុងវធណាត្រេកអរក្នុងវធចឹងហើយបានអ្នកមានសិលមានអីមើលទៅដូចស្ងប់គួរស្រឡាញ់ណាញាតិញោមមែនទេស្អាតស្ងប់រងាប់ហើយបើថាមានសិលលេងលេងហ្នឹងមិនសូវស្ងប់ទេញាតិញោមបើសិលមែនតែនបានស្ងប់បើថាលេងលេងអត់ទេខ្លួនកាន់តែចាស់ចិត្តខឹងច្រើនណាស់បាក់ញើកបាក់ញើកបនរិទ្ធតែដាបបាបរិទ្ធតែបើកចិត្តរស់រវើកដោយក្តាមវាណៃមិនស្ងប់ទេមែនទេញោមណោះហើយមើលក្តាមមកញោមមកអាយ៉ែទៅមុខក៏បានថយក្រោយក៏បានទៅជាហៀងក៏បានទៅនេះក៏បានមែនទេញោមណោះដែលមើលក្តាមទេដែលឃើញក្តាមទេទៅមុខក៏បានទៅក្រោយក៏បានទៅហៀងក៏បានចិត្តមនុស្សវានៅតែអញ្ចឹងអាទៅមុខក៏ទៅក្រោយក៏បាននេះក៏ទៅអូស្មុគស្មាញមែនទេញោមធ្វើអីក៏មិនស្ងប់ដែរហើយជាអ្នកមិនក្រវល់ក្រវាយមិនមានសេចក្តីសៅមកចឹងហើយបានឈ្មោះថាអ្នកឯងនោះកំពុងតែស្រឡាញ់តថាគតហើយស្ដាប់ធម៌ចប់ប្រទេសសម្ដេចព្រះអរហន្តទៅខ្ញុំសម្ដេចធម៌របស់លោកមែនផងតើបរិយនៅពៀនផងជ្រះថ្លាផងរីករាយផងស្ដាប់ផងពិចារណាផងបានសម្ដេចធម៌ទៅហើយយើងឥឡូវនេះស្ដាប់ហើយយើងបានបញ្ញាទាំងអស់គ្នាដែរសោមនមោទនីនឹងហើយធោះក៏ចប់ដែរឃើញទេខ្ញុំចប់ហើយមានអីទៀតទឹកប្រាក់បូជាបឋមទេសនាមានចំនួន 253,000 រៀលសំពវនាព្រះអង្គព្រំចំនួន 40,000 រៀលនៅសល់ 213,000 រៀលទុកធ្វើចង្ហាន់ប្រសងស្អែកស្អែកពេលញាតិញោមបានមកណាញោមណាសូមបានជាប្រយោជន៍បានជាសេចក្តីសុខដល់ប្រគុណចាស់អលោកពុទ្ធបរិស័ទទាំងអស់សូមអនុមោទនាអនុមោទនាបុណ្យអនុមោទនាមគ្គផលអនុមោទនាអាយ៉ាងសង្ឃពេលអ្នកសមត្តាធរទេសនាចប់ប៉ុណ្ណេះឯងអេវ៉ាំងសូមជូនអ្នកផលចំពោះទៅដល់មេត្តាបិតាគុណគ្រូអបិជាយាចាគុណញាតិកាំតាមពីតាមជីដនជីតារស់នៅក្តីណាលោកម្ចាស់ចៃថានសូមជូនអ្នកផលកុសលកម្មកានសំសានដល់ឋានផុតទុក្ខយ៉ាងកែងចេកុសលកម្មាំងកេរិយាមគ្គកាយេណវិយចាមនសសាតិតសេសកតង្កតង្យេតញ្ញេណអង្ថយេចសាតាអសញ្ញេណកតង្មៃហង្សាពេភិកេភវន្តតេយេតង្តេតង្តន្នាំបញ្ញាផលំមយេយេចតាថនជានន្តេភិយវន្ត
វានិវេតយងសាពេលកំហេយេសាតាមវិវរហេតកាមណិញ្ញំកោសលំសាពេតមមចេតសាទេសោមអនុមោទនីខ្ញុំសូមរៀបរាប់ហេតុ3ប្រការដែលព្រះសាស្តាយាងមកនិព្វាននៅកុកសេនារាសាស្តាត្រង់ញាននៅហេតុដែលមានទាំង3ប្រការទី1ព្រោះមហាសោទស្សនៈសោតមានស្ដេចចក្ររុងរឿងអស្ចារ្យមានរាជធានីនៅកុសេនារាកាលនោះឈ្មោះថាកុសាវតីជនច្រើនបានស្ដាប់ប្រសោតនេះហើយមិននៅកន្តើយហើយខំខ្មៀតខ្មៃបំពេញកុសលនៅដោយស្មារតីឃើញថាអ្វីៗសត្វអនិច្ចាទី2ព្រោះប្រុសនាយសុផត្តៈដែលជាសាវកអាស្រ័យសាស្តាព្រះអង្គទ្រង់ប្រោសប្រទានន័យថាក្រៅព្រះសាសនាមិនមានសមណៈសុផត្តស្ដាប់ហើយរកត្រើយនិព្វានសាស្តានៅមានបុស្សជាសាវកព្យាយាមសម្រេចអរហត្តមគ្គបច្ឆំសាវកនាមសុផត្តោទី3ព្រោះហេតុចែកនៅព្រះធាតុកុំឲ្យវិវាទដល់ថ្នាក់ឈាមហូរគឺបានតូនព្រាមដែលធ្លាប់ជាគ្រូហំប្រឹងតស៊ូពោលពីខន្តីសូមអ្នកទាំងឡាយរីករាយរកគ្នាធាតព្រះភគវាចែកជា8ព្រះពុទ្ធបរមគ្រូសសាខន្តីឆ្លោះគ្នាធ្វើអ្វីចែកគ្នាទៅល្អអោកុសេនារាសាលព្រឹកឧឈានឋានព្រះទ្រង់ញាននិព្វានពិតណនៅតែព្រះធម៌ឲ្យសត្វតនិកោដើរតាមផ្លូវល្អតាមស្នាមព្រះបាទសូមអនុមោទនីសូមអនុមោទនីនមោតស្សៈភិក្ខវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភិក្ខវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភិក្ខវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតថុរតនតយស្សៈខ្ញុំព្រះករុណាម្ចាស់សូមលើកកំបងផ្គងអញ្ជលីគោរពនមស្ការចំពោះប្រជុំ3នៃព្រះត្រៃរតន៍គឺពុទ្ធរតន៍1ធម្មរតន៍1សង្ឃរតន៍1ដោយសេចក្តីគោរព
ជ្រះថ្លាដល់ពងខ្ពស់បំផុតនៅក្នុងលោកសូមនមស្ការចំពោះព្រះគុណចាស់គ្រប់ព្រះអង្គដែលមានព្រះវត្តមាននាវេលាកាសនេះដោយសេចក្តីគោរពនិងដោយសេចក្តីកោតក្រែងជ្រះថ្លាដល់ពងខ្ពស់អំពីខ្ញុំព្រះករុណាករគីចេវន្តរាយាចឧបន្នាចេឧបត្តវីពុទ្ធាទីអនុភាវេណៈដោយអនុភាពនៃកិរិយាតាំងបត់នមស្ការមានព្រះពុទ្ធរតនៈជាដើមប៉ុណ្ណេះនេះកសោមការពីបញ្ជាបងនៅឧបទ្រពឧបវន្តរាយទាំងឡាយទាំងពួងដែលកើតមានក្នុងសន្តានទឹកប្រតីប្រគំចាស់គ្រប់ព្រះអង្គទឹកចិត្តរបស់លោកពុទ្ធបរិស័ទញាតិញោមប្រុសស្រីទាំងអស់ចង្រៃឧបទ្រពទាំងឡាយទាំងពួងនោះសូមបោវាជិះចែងឆ្ងាយចាប់តាំងពីពេលនេះតរៀងទៅតិតោបរង្គមយំធម្មទេសនាំទេសិសាមៈតិតីអំពីការប្រារព្ធធ្វើបទនមស្ការដល់សង្ខេបបែបខ្លីមកប៉ុណ្ណេះតម្រូវដល់រូបខ្ញុំព្រះករុណាអាត្មាភាពទាំងពីរព្រះអង្គនិងរតនីនៅព្រះធម៌ទេសនាដើម្បីសំដែងប្រកេនចែកជូនចំពោះព្រះគុណចាស់គ្រប់ព្រះអង្គញាតិញោមពុទ្ធបរិស័ទប្រុសស្រីទាំងអស់ដើម្បីនឹងស្ដាប់យកផលានិសង្ឃតាមនិស័យជ្រះថ្លារៀងរៀងខ្លួនពេលរសៀលនេះគឺជារសៀលថ្ងៃច័ន្ទ300ខែពិសាខឆ្នាំម្សាញ់បញ្ញស័កពុទ្ធសករាជ2557ត្រូវនៅថ្ងៃទី27ខែឧសភាឆ្នាំ2013កម្មវិធីបុណ្យនេះប្រពធ្វើនៅនឹងគេហដ្ឋានរបស់លោកសៀស្រឿននិងអ្នកស្រីសៅកេសរស្ថិតនៅក្នុងភូមិឃ្លាំង5ឃុំវាំងចាស់ស្រុកឧដុង្គខេត្តកំពង់ស្ពឺនៅខាងកើតវត្តពោចម្ងាយ100ម៉ែត្រចាស់ទៀនប្រធានផ្ដើមបុណ្យមានអ្នកស្រីសៅសុផាន់ីព្រមទាំងបុត្រលោកសៅពៅនិងអ្នកស្រីអុកចានារីព្រមទាំងបុត្រអ្នកស្រីសៅច្រឹបនិងលោកព្រំសាមុនព្រមទាំងបុត្រអ្នកស្រីសៅកេសរនិងលោកសៀស្រឿនព្រមទាំងបុត្រអ្នកស្រីសៅស្រីពេជ្រនិងលោកផនសុហានតាចិនឯខ្មែរគាត់ចិនឯខ្មែរម៉ែហ៎ណាសុំមើលមុខតិចមើលណាអូដល់ចង់មើលមុខអត់ឃើញមួយនឹងលំហងហ្នឹងហើយតើទីណាទៅខ្ញុំញ៉ាំច្រើនដើរបងសុខាន់ដើរណាក្នុងតើក្នុងខ្វាន់ហ្នឹងហ្នឹងហើយតើទាំងអស់គ្នានឹងអ្នកផ្ដើមពិធីបុណ្យ
បច្ច័យ4និងចម្រើនព្រះជន្មជូនចំពោះលោកឪពុកសៅសៅវរនិងអាយុ90ណាក៏អ្នកម្ដាយម៉ក់ពេញអាយុ75និងឧបាសកផនស្រេងឧបាសិកាស្រីសាវ័យសវ័យអញ្ចឹងណាសវ័យអញ្ចឹងណានឹងបងដែលកូនចៅប្រុសស្រីទាំងអស់មានសទ្ធាជ្រះថ្លាបានផ្ដើមប្រពន្ធធ្វើពិធីបុណ្យបច្ច័យ4និងចម្រើនព្រះជន្មជូនហើយរតនានិមន្តអង្គខ្ញុំកណាស្មាភិបទាំងពីរព្រះអង្គនឹងសម្ដែងធម៌ទេសនាតែរៀងយឺតម៉ោងបើយឺតហើយមកពីតកែវនោះឆាន់ត្រង់ហើយមកដល់ពេលដល់ផ្លូវថ្នល់ទៅតឹងវាអត់ស្រួលដូចមុនផងស្មានតែលឿនបើដល់បាក់អត់បានលឿនហ្នឹងហើយអញ្ចឹងក៏យឺតម៉ោងញាតញោមក្នុងវិលាកាសនេះដើម្បីបានឱកាសលើកឡើងសម្ដែងធម៌ជូនញាតញោមស្ដាប់ជាឧបនិស្ស័យជ្រះថ្លាក្នុងព្រះធម៌ធម្មទានដែលកូនចៅប្រុសស្រីលោកតាវរលោកយាយពេញនិងលោកតាស្រេងលោកយាយវៃដោយលោកតាវរអាយុ90តបានយូរណាស់ខ្ញុំហើយលោកយាយពេញមួយណាស់យាយពេញនិងភរិយាលោកតាវរអញ្ចឹងណាតប្អូនគ្នាឡើង5-10ឆ្នាំកាលពីកាហើយថ្មីថ្មីនឹងគេហៅខ្ញុំវ៉ាថាម៉េចខ្ញុំពេញហៅថាម៉េចហៅថាម៉េចខ្ញុំកាលហ្នឹងនិយាយហៅខ្ញុំថាម៉េចហៅបងហ៎ហៅបងអញ្ចឹងហ៎ហៅបងវ៉ាអញ្ចឹងកាលហ្នឹងខ្ញុំប្រោះហៅខ្ញុំពេញថាម៉េចកាលហ្នឹងហៅអូនណាហៅអូនណាគាត់ថាហៅអូនពេញហ្នឹងតើតើឥឡូវហៅថាម៉េចឥឡូវយាយតើយាយហៅតាថាតាអញ្ចឹងដែរហៅតាបើស្មាសួរសួរយាយសិនណាញាតខ្ញុំចាំស្ដាប់ស្មាសួរសិនកាលពីខ្ញុំមិនទាន់រៀបការជាមួយលោកតាវរកាលនោះមិនមុខចឹងទេមុខកាលនោះស្អាតទេបើមុខស្អាតដូចលោកប៉ាឡោទេបានបើសិនអញ្ចឹងអូមានព្រលឹងចុះបើសិនជាកាលពីមុនមុខអញ្ចឹងអីយកដែរអត់យកទេហ្នឹងចុះតាបើយាយកាលពីនៅកំមុំមុខអញ្ចឹងយកដែរអត់យកដែរដូចគ្នាមិនទៅចាញ់គ្នាហ្នឹងឥឡូវដល់ដំណាក់កាលកាលមុនយើងហៅអូនបងណាញោមណាក្រោយមកគេហៅម៉ាក់នេះម៉ាក់នោះប៉ានេះប៉ានោះក្រោយមកយើងត្រូវដូរឈ្មោះ
្រូវហៅអ៊ំហៅយាយហៅតាឥឡូវដូចអស់ហើយដឹងមានអីហៅទៀតក្រៅពីយាយតាទៀតនៅមានមួយទៀតនៅមានខ្មោចយាយខ្មោចតាបើនៅមានមួយទៀតមិនស្គាល់អស់ដំណើរនៃជីវិតរបស់សត្វលោកគឺបដូរវេនគ្នាម្នាក់ម្ដងម្នាក់ម្ដងញាតិញោមម្ដងបដូរវេនគ្នាទៅជាយ៉ាងនេះម្ដងក៏បដូរវេនគ្នាទៅជាយ៉ាងនោះពេលបានជួបជុំគ្នាក៏សប្បាយហើយនឹងຕົកនឹងនៅលាយឡំជាមួយគ្នាពេលដែលព្រាត់គ្នាក៏សេចក្តីຕົកនឹងជាប់តាមគ្នាជាមួយនឹងប្តីជាមួយនឹងប្រពន្ធជាមួយនឹងកូនប្រុសកូនស្រីជាមួយនឹងទ្រព្យសម្បត្តិរបស់របរប្រើប្រាស់យ៉ាងណាយ៉ាងណាជីវិតសត្វសង្ខារនៅក្នុងលោកយើងនេះតាមដែលព្រះដ៏មានពុទ្ធិព្រះអង្គទ្រង់ត្រាស់សម្ដែងគឺព្រះអង្គទ្រង់សម្ដែងថាសัพเพសัตตาមរិសន្តិមរណន្តังហិជីវិតัง យថាកម្មังកមិសន្តិបញ្ញបាបពលុបកានិរិយังបពកម្មន្តាបញ្ញកម្មាចសុកតង សត្វទាំងឡាយទៀងតែនឹងស្លាប់គ្រប់គ្នាព្រោះថែជីវិតរបស់សត្វទាំងឡាយរមែងមានសេចក្តីស្លាប់នៅខាងមុខគ្រប់ប្រាណសត្វទាំងឡាយកាលណាស្លាប់ទៅរមែងពំនាំនៅបុណ្យហើយនឹងបាបទៅជាមួយតស្មាករយៈករយានណังនិច្ចយ៉ាងសម្បរាយិកังបញ្ញានិបរលោកស្មੰងបតដ្ឋានហន្តិបានិណังសាធុជនណាមានបំណងចង់បាននូវសេចក្តីសុខគួររូតរះប្រញាប់ប្រញាល់ធ្វើអំពើបុណ្យដែលជាគុណគឺអ្នកប្រាជ្ញមានព្រះសម្មាសម្ពុទ្ធជាដើមលោកតែងសរសើរព្រោះថាបុណ្យនេះរមែងជាទីពឹងពំនាក់របស់សត្វទាំងឡាយក្នុងបរលោកហ្នឹងព្រះអង្គសម្ដែងអញ្ចឹងហ៎ញាតិញោមហ៎ចឹងសត្វណាដែលមានជីវិតឲ្យឈ្មោះថាសត្វសត្វវាមានច្រើនប្រភេទវាមានសត្វចតុបាទសត្វជើង4សត្វទ្វេបាទសត្វជើង2សត្វអត់ជើងសត្វលូនសត្វហោះសត្វហើរសត្វក្នុងទឹកក្នុងនោះក៏រាប់មានសត្វមួយទៀតហៅថាសត្វមនុស្សអាហ្នឹងមនុស្សគេហៅសត្វដែរញាតិញោមអសត្វមនុស្សតែដែលឡែកត្រឹមសត្វមនុស្សមួយគឺជាសត្វដែលឧត្តុងឧត្តមខ្ពង់ខ្ពស់ថ្លៃថ្លាដែលជាសត្វក្នុងចំណោមនៃរាប់ម៉ឺនរាប់សែនរាប់ពាន់ក្បាលគឺសត្វមនុស្សល្អជាងគេហើយសត្វមនុស្សពូកែជាងគេសត្វមនុស្សក៏ខូចជាងគេដែរមែនទេញាតិញោមមែនអត់ប្រៀបឧបមាដូចចាប់ឆ្នោតអញ្ចឹងយើងចាប់ឆ្នោតអាមាឃើញតាមទូរទស្សន៍គេចាប់សងសំណាងយកម៉ូតូយកទូរទស្សន៍
ចាប់រង្វាន់ស្រាបៀអីចឹងទៅរាប់ម៉ឺនរាប់លានសន្លឹកតើគេចាប់យកតាមសន្លឹកអ្នកនឹងឈ្នះសំណាងក្នុងរាប់ម៉ឺនរាប់លានអ្នកយើងដូចគ្នាចំណោមសัตว์រាប់ម៉ឺនរាប់សែនក្បាលយើងសំណាងជាងគេចាប់ឆ្នោតចំមនុស្សសំណាងទេសំណាងទេខ្ញុំពេញសំណាងចេះខ្ញុំកើវិញ្ញាណបែបមិនសំណាងទេមុខជូជូសំណាងទេតើសំណាងជាងគេក្នុងសัตว์រាប់ម៉ឺនរាប់ពាន់រាប់លានសัตว์សัตว์ច្រើនណាស់មិនមែនសัตว์តិចទេណាញាតិញោមគោប្រមាណក្បាលជ្រូកប្រមាណក្បាលទាប្រមាណក្បាលមាន់ប្រមាណយើងរាប់ប៉ុណ្្នឹងហើយអត់ទាន់អស់ទៀតហ៎ចឹងដល់មូសប្រមាណម៉ឺនទៀតជិះរុយជិះសម៉ោចប្រមាណទៀតមើលឥឡូវយើងបោកតាសត្វមើលប្រមាណឲ្យទៅយើងនឹងវាសំណាងនោះសំណាងយ៉ាងណាសំណាងនេះញាតិញោមសំណាងអត់ណែមកនោះមកសំណាងណាស់ដូចលោកតាវ៉លេង90ហើយបាទហើយញោមញាតិបាននៅត្រឹម60ត្រឹម70នេះក៏វាសំណាងជាងសត្វតែទន្ទឹមនឹងសំណាងក៏ខូចជាងគេមនុស្សនឹងដែរញាតិញោមមនុស្សចេះសម្លាប់សត្វមែនទេញាតិញោមមនុស្សចេះនិយាយដើមគេខ្ញុំដែរឃើញគោនិយាយដើមគេណាអត់ទេហ៎តើដែរឃើញជ្រូកវានិយាយដើមចាស់វាទេអត់ដឹងយើងមិនដឹងដែរប៉ិនថ្មគិតថាជ្រូកដូចមិននិយាយដើមចាស់ទេតើចេះដូចមាន់ដូចទីអីពេលដែលយើងចាំវាដែរដើរនិយាយគេយើងប្រាប់មាន់ក្រៅពីហ្នឹងទៀតណាអត់ដោយសត្វឆ្កែនៅផ្ទះយើងអីពេលដែលយើងចិញ្ចឹមវាដែរទៅនិយាយប្រាប់គ្នាវាថាយើងនឹងម៉េចទេខ្ញុំចំមនុស្សចេះនៅជាមួយថៅកែខ្លួនឯងតនោះទៅនិយាយដើមតកែខ្លួនឯងនៅជាមួយបងប្អូនញាតិមិត្តសាច់សាលរហិតខ្លួនឯងនិយាយដើមបងប្អូនញាតិមិត្តសាច់សាលរហិតខ្លួនឯងនេះគេហៅថាល្អក៏នៅលើមនុស្សអាក្រក់ក៏នៅលើមនុស្សមនុស្សល្អល្អត្រង់ណាមនុស្សអាក្រក់អាក្រក់ត្រង់ណាសូមរតនានិមន្តអនុថែសំដែងតាមកាលគួរសូមអនុមោទនីនមោតស្សៈភិក្ខវេតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភិក្ខវេតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភិក្ខវេតោអរហតោសម្មាសម្ពុទ្ធស្សៈនមោធោរតនតយស្សវន្តិមិខ្ញុំព្រះករុណាម្ចាស់សូមនមស្ការលំអត់លំអោនកាយវិចារចិត្តក្រាបថ្វាយបង្គំចំពោះគុណៃព្រះរតនត្រៃទាំងឡាយ3គឺព្រះពុទ្ធរតន1ព្រះធម្មរតន1និងព្រះសង្ឃរតន1ដែលជារតនឯកដ៏ដងឧត្តមប្រសើរវិសេសពងខ្ពស់នៅលើលោកសូមគោរពនមស្ការក្រាបថ្វាយបង្គំចំពោះព្រះគុណម្ចាស់ព្រះថេរានុថេរៈ
គ្រប់ព្រះអង្គគង់ជាអធិបតីនៅនឹងបញ្ញាឋានាវេលាឱកាសនេះដោយសេចក្តីគោរពដោយសេចក្តីជ្រះថ្លារាប់អានដល់គង់ខ្ពស់សូមក្រាបថ្វាយបង្គំចំពោះព្រះគង់ចាស់គ្រប់ព្រះអង្គដែលបានស្ដាប់ឮសំឡេងព្រះធម៌ក្នុងនាទីអប់រំជីវិតតាមគន្លងព្រះពុទ្ធសាសនាសូមចម្រើនពរដល់អិសរាធិបតីសម័យដើមទានប្រធានដើមបុណ្យនិងពុទ្ធបរិស័ទញាតិមិត្តជិតឆ្ងាយទាំងអស់គ្នាដែលបានអញ្ជើញចូលរួមអបអរសាទរអនុមោទនានៅចំណែកនៃបុណ្យកុសលដែលកើតអំពីបុណ្យបច្ច័យ4និងចម្រើនបជនដែលអស់លោកអិសរាធិបតីសម័យម្ចាស់បុណ្យបានប្ររពធ្វើជូនចំពោះទៅដល់លោកឪពុកសាវរដែលមានអាយុ90ឆ្នាំអ្នកម្ដាយម៉ាក់ពេញដែលមានអាយុ75ឆ្នាំឧបាសកផនស្រេងនិងឧបាសិកាស្រីសវ័យដែលមានបច្ចុប្បន្នរស់នៅសពថ្ងៃក្នុងនោះមានជាកិច្ចតក្កណានុពទានឧទ្ទិសកងការមហាកុសលជូនចំពោះទៅដល់បុព្វការីជនដែលបានបាក់បែកចែកឋានពីលោកនេះទៅកាន់ប្រលោកខាងមុខក្នុងវេលាឱកាសនេះខ្ញុំព្រះករុណាថ្វាយភាពក៏បានទួនាទីនិងឱកាសអំពីព្រះមហាថែដើម្បីបានសម្ដែងព្រះធម៌ទេសនាក្រណិថាបានជួបញាតិញោមម្ដងនេះរៀងផ្លែកផ្លែកភ្នែកញោមគាត់ថាកាលពីជួបលើកមុនដូចមិនធាត់អញ្ចឹងទេស្គមនឹងអ្នកធ្លាប់ជួបពីមុនមកឥឡូវនេះឲ្យឡើងកភើភើដោយកភើផើមទាំងពីរអង្គឡើងកមឹបមឹបមហាថែក៏ធាត់អនុថែក៏ធាត់ធាត់អញ្ចឹងបើជ្រុកវិញត្រូវប៉ាន់ត្មងញោមតែតោះមិនមែនជ្រូកឯមហាថែនឹងបង្អាប់លោកតាវរលោកយាយពេញមហាថែក៏មិនក្រាន់ប្រមាណដែរតែ70ឆ្នាំក្រោយហ្នឹងអាក្រក់ជាងលោកតាវរទៀតនោះមែនណាលោកតាវរណាហ្នឹងអួតបានតែទៅបញ្ជូន27 28ហ្នឹងទេចាំមើលអាយុ90ដល់ដូចជាលោកតាវរហ្នឹងយ៉ាប់ជាងលោកតាវរទៀតនោះមិននៅកភើភើដោយលោកតាវរទេចឹងបានស្ដាប់នឹងសំណួររបស់ព្រះមហាថែព្រះអង្គបានសាកសួរថាតើមនុស្សយើងដែលល្អល្អត្រង់ណាហើយអាក្រក់អាក្រក់ត្រង់ណាសួរញាតិញោមល្អត្រង់ណាញោមល្អត្រង់មុខមាត់ល្អត្រង់ពណ៌សម្បុរល្អត្រង់យសស័កល្អត្រង់សាច់ឈាមហើយក៏ល្អលើអីឥឡូវល្អលើសុចរិតជាចម្លើយដ៏ពិតរបស់លោកតាវរចាស់ញាតិញោមល្អអីល្អសិលចម្លើយមកខុសខុសគ្នាបន្តិចបន្តិចប៉ុន្តែសមស្របជាការពិតណាស់មនុស្សយើងគឺមិនល្អនៅក្នុងទ្រព្យសម្បត្តិដោយសារទ្រព្យសម្បត្តិមិនល្អដោយសារមាសប្រាក់មិនល្អដោយសារតែការតបតែងខ្លួនប្រាណទេភាពល្អប្រសើររបស់មនុស្ស
ដែលព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងនៅក្នុងសាសនាប្រមចរិយៈគឺមនុស្សល្អដោយសេចក្តីល្អណាញាតិញោមណាមនុស្សគឺល្អដោយសេចក្តីល្អគឺអត់មានលើពណ៌សម្បុរកើតមកច្រមុះស្រួចសាច់សហើយក៏កើតនៅក្នុងត្រកូលពងពោះទេឥឡូវឧទាហរណ៍ថាមានបុគ្គលម្នាក់កើតនៅក្នុងត្រកូលពងពោះហើយសាច់ឈាមគេស្អាតល្អប្រសើរប៉ុន្តែអត់ដែលស្គាល់ទានសលភាវនីទេរស់នៅឆ្លោះជាមួយគេជាមួយឯងពេញភូមិកេងប្រវាញ់គេឆក់ប្លន់ប្រមាថមើលងាយទៅដល់បុគ្គលដទៃសម្លាប់សត្វលួចទ្រព្យគេអីសពគ្រប់តែបុគ្គលម្នាក់ទៀតកើតមកនៅក្នុងត្រកូលអ្នកក្រហើយសាច់ឈាមអត់ស្អាតទេខ្មៅកញ៉េះញ៉េះដូចមហាថៃអញ្ចឹងអត់ស្អាតទេប៉ុន្តែចេះសុំសិលមានមេត្តាធម៌ចេះអធ្យាស្រ័យចេះគោរពចាស់ទុំចេះបម្រើមាតាបិតាចេះបំពេញសេចក្តីល្អផ្សេងផ្សេងដោយច្រើនតើបុគ្គលពីរណឹងអ្នកកើតនៅក្នុងត្រកូលពងពោះមានសាច់ឈាមស្រស់ស្អាតពណ៌សម្បុរល្អនិងបុគ្គលអ្នកដែលកើតនៅក្នុងត្រកូលក្រ